សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតគឺយើងមកដល់មេរៀនទី 9 ដែលមេរៀនទី 9នេះផងដែរគឺយើងនិយាយអំពី What's this គឺស្មើនឹង What is this ដែលយើងមានន័យថាតើនេះគឺជាអ្វីដែលគេតែងតែប្រើប្រាស់សំណួរនេះសួរនៅពេលដែលមានវត្ថុអីដែលនៅជិតយើង មកចូលដល់រំងទី 1 គឺយើងនិយាយអំពី keywords and phrases ពាក្យនិងពាក្យគន្លឹះដែលពាក្យគន្លឹះទី 1 របស់យើងគឺពាក្យ bike ពាក្យ bike មានន័យថាកង់ទី 2 book មានន័យថាសៀវភៅទី 3 blackboard មានន័យថាក្តារខៀនពាក្យទី 4 dog មានន័យថាសត្វឆ្កែពាក្យទី 5 pagoda មានន័យថាវត្ត ហើយយើងមកមើលលបាស់របស់យើងលបាស់ទី 1 របស់យើងគឺ what's this in Khmer what's this in Khmer គឺមានន័យថាតើនេះជាអ្វីភាសាខ្មែរ លបាស់ទី 2 what's this in English what's this in English គឺមានន័យថាតើនេះជាអ្វីជាភាសាអង់គ្លេស ដល់ទី 3 លបាស់ទី 3 what's the bike in Khmer what's the bike in Khmer គឺមានន័យថាតើ bike ជាភាសាខ្មែរមានន័យដូចម្តេច ហើយយើងមកដល់ចំណុចសំខាន់របស់យើង in Khmer មានន័យថាជាភាសាខ្មែរ in English ជាភាសាអង់គ្លេស មករបស់យើងបន្តទៀត what's blah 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 in Khmer what's blah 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 in Khmer គឺមានន័យថាតើ blah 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 in Khmer នៅក្នុងជាភាសាខ្មែរ ហើយរបស់ទី 2 what's blah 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 in English what blah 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 in English គឺមានន័យថាតើជាភាសាអង់គ្លេស what's this គឺមានន័យថាតើនេះគឺជាអ្វី យើងតែងតែប្រើប្រាស់សំណួរនេះសម្រាប់សួរអំពីវត្ថុដែលនៅជិតខ្លួនយើង សួរទៅកាន់ដៃគូរបស់យើង ហើយសម្រាប់ what's that វិញ គឺមានន័យថាតើនោះគឺជាអ្វី ដែលយើងតែងតែប្រើប្រាស់វាសួរផ្ទុយអំពី what's this វិញ គឺសួរពីវត្ថុអ្វីដែលនៅឆ្ងាយពីយើងវិញ មកចូលដល់រំងទី 2 គឺយើងនិយាយអំពី conversation គឺមានន័យថាការសន្ទនា Mr. Pirat what's this គឺមានន័យថានេះគឺជាអ្វី student it's a bike វាគឺជាកង់ Mr. Pirat very good What's a bike in Khmer? ល្អណាស់ How bike ភាសាខ្មែរមានអីដូចម្តេច? Student មានន័យថាកង់ យើងមកចូលដល់រំងទី 3 Practice អនុវត្ត A Put the words in the correct order Put the words in the correct order. ចូលរៀបពាក្យទាំងនេះឲ្យបានទៅជាលបាស់ត្រឹមត្រូវ ដែលទី 1 របស់យើងហ្នឹងគឺមានពាក្យ is មានពាក្យ what មានពាក្យ this ដូចខ្ញុំបានបញ្ជាក់នៅខាងលើមិញហ្នឹង what's this ស្មើនឹង what is this so លបាស់ទី 1 របស់យើងគឺ what is this what is this តើនេះគឺជាអ្វី ទី 2 មានពាក្យ a មានពាក្យ a
its bike. តើយើងរៀបដល់របៀបណា? It's a bike. It's a bike. គឺមានន័យថានេះគឺជាកង់ទី3មានពាក្យ bike what is in Khmer តើយើងត្រូវរៀបបែបណា what is bike in Khmer what is bike in Khmer តើបាយជាភាសាខ្មែរមានន័យដូចម្តេចទី4មានពាក្យ this in was English ទីជាប្រយោគដែលត្រឹមត្រូវ what's this in English what's this in English តើនេះជាភាសាអង់គ្លេសមានន័យដូចម្តេចដល់ចំណុច B Translate the following sentences into Khmer Translate the following sentences into Khmer ចូលបកប្រែរបស់ខាងក្រោមនេះជាភាសាខ្មែររបស់ទី1 What's this? What's this? ជាភាសាខ្មែរតើនេះគឺជាអ្វីរបស់ទី2 It's a bike. It's a bike. បបប្រែនេះគឺជាកង់របស់ទី3 What's this in English? What's this in English? តើនេះមានន័យដូចម្តេចជាភាសាអង់គ្លេសរបស់ទី4ចុងក្រោយWhat's the banana in Khmer? What's the banana in Khmer? តើ banana មានន័យដូចម្តេចជាភាសាខ្មែរ? អរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះ